ចិនអ៊ីន ចេះស្គាល់ទៀតឆ្នាំនេះអាយុប៉ុន្មានហើយ ហ៎ អាយុប៉ុន្មាន 78 78ហ៎កូនប្រហែលនេះកូន ហឹមក ូនប្រហែល កូននោះកូនពីរ ស្រីស្ ចៅ រី 10 ចៅ10 ចៅ6ចៅទូ10 យើចៅ6ចៅទូទៀត10 ចៅទូ10ហើយ ធ្វើមិនឆ្នាំហើយ ជាបងប្អូនយើងបានអូសឲ្យឃើញវីដេអូខ្ញុំតែងតែបង្ហោះនិយាយអំពីយាយខ្ញុំតែងតែសរសើរវីរភាពរបស់គាត់មែនទែនក្នុងការចិញ្ចឹមបីបាច់កូនចៅរហូតដល់ចៅទូទៀតការលះបង់មួយនេះពិតជាមានតម្លៃខ្លាំងណាស់ ហើយវាជាការតស៊ូដែលមិនមែនគ្រប់គ្នាសុទ្ធតែអាចឆ្លងកាត់ទេមកដល់ចំណុចនេះខ្ញុំតែងតែក្រើនរំលឹកខ្លួនឯងជារឿយរឿយៗថាជីវិតរបស់មនុស្សយើងកើតចាស់ឈឺស្លាប់គឺប្រកាសជាកិច្ចអត់ផុតទេប៉ុន្តែពេលខ្លះខ្ញុំមានអារម្មណ៍ថាជីវិតកើតមកហាក់ដូចជាកំសត់ពេកហើយពេលខ្លះជីវិតមួយដូចគ្នាមែនប៉ុន្តែការឆ្លងកាត់គឺពិតជាខុសគ្នាហើយមានតែអ្នកដែលឆ្លងកាត់នឹងទើបយល់អារម្មណ៍នឹងឬយល់អារម្មណ៍ដែលខ្ញុំកំពុងតែ voice over រាល់ថ្ងៃនេះខ្ញុំក៏ជាម្ដាយដែលមានកូនពីរនៅក្នុងបន្ទុកដែរប៉ុន្តែអ្វីដែលខ្ញុំធ្វើគឺមិនបានដូចយាយទេយាយប្រឹងណាស់ទាំងថ្ងៃទាំងយប់ដិតដៃដិតជើងដើម្បីឲ្យកូនចៅមានអាហារហូបចុកគ្រប់គ្រាន់ជាពិសេសគាត់អាចទៅរៀនបាន ហើយមានចំណេះជំនាញប្រឹងបន្តជីវិតតទៅមុខទៀតហើយក៏នឹងមានអនាគតល្អល្អជាងជីវភាពរបស់គាត់បច្ចុប្បន្នដែរក្នុងវីដេអូនេះខ្ញុំគ្រាន់តែចង់ចែករំលែកក្តីស្រឡាញ់ក្តីអាណិតចំពោះទៅកាន់ប្អូនប្អូនក្មួយក្មួយកូនកូនជាពិសេសដែលឪពុកម្ដាយចាស់ហើយសូមកុំទុកគាត់ចោលពួកគាត់ពិតជាឯកាពួកគាត់ពិតជាត្រូវការកូនកូននៅក្បែរហើយយកចិត្តទុកដាក់ប្រកបណាស់ឪពុកម្ដាយអាចចិញ្ចឹមកូនរស់ហើយចំណែកកូនកូនមិនអាចចិញ្ចឹមឪពុកម្ដាយឲ្យរស់ទេប៉ុន្តែសូមធ្វើតួនាទីមួយដែលល្អសម្រាប់ពួកគាត់ក្នុងនាមពួកយើងជាកូនជាចៅហើយចំណុចខ្វះខាតទាំងអស់ហ្នឹងហើយដែលខ្ញុំតាំងចិត្តខ្លួនឯងថាធ្វើអាជីវកម្មមួយហ្នឹងឲ្យទៅមុខឲ្យបានវែងឆ្ងាយសម្រាប់ចាស់ៗនៅក្នុងភូមិដែរអរគុណច្រើនមួយមួយ។